អរគុណជាបន្តដល់ TKM Gallery ជាផលិតផលនាំចូលពីប្រទេសកូរ៉េមានច្រើនប្រភេទសម្រាប់ការជ្រើសរើសមួយទៀតគឺលេខការពារកម្ដៅថ្ងៃក៏ដូចជាហ្វូមលាងមុខប្រើបានទាំងបរិសុទ្ធនិងនារីក៏ដូចជាផលិតផលជាច្រើនមុខបើសិនជាលោកអ្នកចង់បោះលក់ដុំនិងរាយគឺទាក់ទងបានតាមលេខទូរស័ព្ទ093 380 227 092 380 227និងលេខចុងក្រោយ066 380 227មានចែកចាយ25ខេត្តក្រុងទូទាំងប្រទេសនិងមានការដឹកជញ្ជូនដោយឥតគិតថ្លៃថែមទៀតផង។